បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាដែលចូលចិត្តស្ដាប់រឿងនៅក្នុង Channel និទានរឿងទាំងអស់គ្នាថ្ងៃនេះគឺយើងមានរឿងថ្មីមកមួយទៀតហើយបាទគឺរឿងហ្នឹងគឺរឿងដែលមិត្តភ័ក្តិរបស់មិត្តភ័ក្តិខ្ញុំបានចែករំលែករួចក៏ឲ្យមិត្តភ័ក្តិខ្ញុំហ្នឹងមកប្រាប់ខ្ញុំតអញ្ចឹងគឺមិត្តភ័ក្តិគាត់នឹងបានប្រាប់គាត់ហើយគាត់នឹងបានប្រាប់ខ្ញុំតអញ្ចឹងណាអញ្ចឹងគឺរឿងហ្នឹងតាក់ទងនឹង ផ្ទះរបស់គាត់គឺគ្មានក្មេងស្រីយំអីចឹងទៅនៅក្រោយផ្ទះរបស់គាត់តឥឡូវបើយើងចង់ស្ដាប់រឿងបន្តយើងមកស្ដាប់ទាំងអស់គ្នាអញ្ចឹងគឺចាប់ផ្ដើមសាច់រឿងគឺមិត្តភ័ក្តិរបស់ខ្ញុំអឺខ្ញុំថាមិត្តភ័ក្តិក៏វាមិនត្រូវដែរដោយសារតែខ្ញុំអត់សូវតែស្គាល់ពួកគាត់តែឥឡូវខ្ញុំដាក់ឈ្មោះមិត្តភ័ក្តិរបស់មិត្តភ័ក្តិខ្ញុំអញ្ចឹងខ្ញុំដាក់ឈ្មោះមិត្តភ័ក្តិរបស់មិត្តភ័ក្តិខ្ញុំដាក់ឈ្មោះថាលីអញ្ចឹងលីគឺគាត់បាននៅផ្ទះដែលគាត់ទិញហ្នឹងមិនថាគាត់ទិញទេសុំទោសអ្នកនរគឺម៉ាក់ប៉ាគាត់ទិញតែម្នាក់លីហ្នឹងដោយសារកូនគាត់កូនគេរៀងអ្នកមានដែរអញ្ចឹងទៅគេមានផ្ទះច្រើនកន្លែងអញ្ចឹងណាអញ្ចឹងហើយផ្ទះហ្នឹងគឺវិមានអ្នកនរយល់ពាក្យថាអាផ្ទះធំធំផ្ទះដូចផ្ទះដូចគេហៅវិមានណាអ្នកនរដូចគេហៅនគរវិញអញ្ចឹងអាហ្នឹងយើងនិយាយស្ដាប់ផ្ទះប៉ុនប៉ុណ្ណានៃហ្នឹងចឹងទៅគឺគាត់បានទិញផ្ទះហ្នឹងថ្មីចឹងទៅម៉ាក់ប៉ាគាត់បានទិញផ្ទះហ្នឹងថ្មីហើយពេលហ្នឹងគឺគាត់បានទិញប្រហែលបាន4 5ខែហើយគាត់ក៏បានមកនៅផ្ទះហ្នឹងចឹងទៅគាត់អាសាមកគេងផ្ទះហ្នឹងជាងគេអាសាផ្ទះហ្នឹងចិត្តសាលាគាត់ហើយនៅចិត្តអីចិត្តអីទៅស្រួលចឹងទៅតែអ្នកនរគ្នាដឹងហើយថាផ្ទះវាមានធំធំអីចឹងទៅដឹងតែមានដើមឈើច្រើនហើយដោយសារតែគេដាំលម្អហើយនៅក្រោយផ្ទះហ្នឹងក៏មានដើមឈើអីច្រើនដែរចឹងទៅតែផ្ទះគាត់ហ្នឹងមិននៅក្នុងក្រុងណាស់ណាទេគឺរៀងក្រៅគេហៅជាយក្រុងតិចអីចឹងទៅគឺវាមានឯដើមឈើដើមអីចឹងដូចព្រៃអីហ្នឹងនៅក្រោយផ្ទះគាត់តែមិននៅក្នុងផ្ទះគាត់ទេគឺនៅក្រៅលបងផ្ទះគាត់តែនៅជាប់លបងខាងក្រោយផ្ទះគាត់ហ្នឹងអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាយល់ហើយគាត់ថានៅក្រោយហ្នឹងគឺមានផ្ទះមួយដែលផ្ទះហ្នឹងគឺដូចជាផ្ទះឈើមួយចឹងទៅស្អាតស្អាតដែរអញ្ចឹងគឺផ្ទះហ្នឹងដូចបុរាណផ្ទះសម័យបារាំងគេមិនដឹងមិនទេគាត់ប្រាប់ខ្ញុំអញ្ចឹងផ្ទះសម័យបារាំងហើយអញ្ចឹងទៅគឺគាត់បានអាសាតើក្រោយហ្នឹងអញ្ចឹងទៅដោយសារគាត់ជិះកាត់រហូតទៅគឺគាត់បានឃើញផ្ទះហ្នឹងថាអ៊ំផ្ទះហ្នឹងបុរាណអីចឹងទៅហើយគឺគាត់បានជិះកាត់ទៅអាសាឃើញក្មេងស្រីម្នាក់បើថាក្មេងស្រីណាស់ណាប្រហែលប្រហែលប្រហាក់ប្រហែលគាត់អីហ្នឹងដូចប្រហាក់ប្រហែលគាត់ដោយសារគាត់ថាមើលអត់សូវច្បាស់ដែរដោយសារផ្ទះហ្នឹងរៀងនៅវារៀងនៅក្នុងព្រៃតិចវាមិនថានៅក្នុងព្រៃវាបាំងបាំងព្រៃជាងតិចចឹងទៅគឺគាត់អាសាឃើញក្មេងស្រីហ្នឹងអង្គុយនៅកម្មចដាអីសិតសក់លេងអីម្នាក់ម្នាក់ឯងចឹងទៅចឹងគាត់ថាគាត់មើលអត់សូវច្បាស់ទេលបាក់ប្រហែលប៉ិនប៉ិនគាត់អីហ្នឹងអាចធំជាងគាត់តិចតួចឬក៏តួចជាងហ្នឹងតិចតួចចឹងគឺគាត់ឃើញហើយទៅយប់ឡើងនឹងគាត់ថាដឹងឮសលេងម្នាក់ស្រីហ្នឹងគឺរៀងយំយំរហូតយំធ្ងរអាយំធ្ងររបស់គ្នាអាយំដឹងគេថាមិនអាយំហឺហឺអាយំស្មាទោះអស់នេះអាយំសលេងខ្មោចទៅគឺគាត់ថាអាសាឮសលេងយំអញ្ចឹងហើយគាត់ថាឮរហូតនៅក្រោយផ្ទះគាត់ហ្នឹងហើយគាត់ស្មានតែបងលីបងលីហ្នឹងឥឡូវខ្ញុំហៅគាត់បងលីចុះបងលីហ្នឹងគឺគាត់ស្មានតែប៉ាម៉ាក់របស់ម្នាក់ស្រីហ្នឹងគឺវាយធ្វើបាបគាត់អីចឹងទៅចឹងទៅបានគាត់យំហើយបងលីហ្នឹងគឺគាត់អាណិតអាណិតម្នាក់ស្រីហ្នឹងណាពេលគាត់អាណិតចឹងទៅគាត់ដឹងធ្វើមិនទេដោយសារមិនគ្រួសារឯងចឹងទៅដឹងជួយមិនចឹងទៅគឺគាត់ហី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 លែងខ្វល់ចឹងទៅប៉ុន្តែពេលមួយថ្ងៃក្រោយមកគឺគាត់បានតើអើតមើលយ៉ាងទៀតគឺគាត់បានឃើញម្នាក់ស្រីនឹងគឺមានស្នាមស្នាមដូចគេវាយចឹងណាហើយគាត់ស្មានតែប៉ាម៉ាក់នឹងរបស់គាត់នឹងវាយប៉ាម៉ាក់របស់ម្នាក់ស្រីនឹងវាយចឹងទៅក៏គាត់បានដើរទៅសួរចូលអូយបើខ្ញុំបើខ្ញុំអាណិតអាណិតអីតែខ្ញុំអត់ហ៊ានចូលទៅសួរទេរឿងគ្រួសារគេចឹងតែគាត់រៀង gentleman និយាយសួរស្ដាប់ទៅគឺគាត់បានចូលទៅសួរថាកើតអីមែនម៉ាក់ប៉ាវាយអីចឹងមែនហើយម្នាក់ស្រីហ្នឹងគឺកវីក្បាលហើយអត់និយាយទាំងអស់ហើយបន្ទាប់មកគឺម្នាក់ស្រីហ្នឹងគឺបានច្អុលឲ្យគាត់ច្អុលអ្នកនរនេះដែរឃើញខ្មោចច្អុលលើកដៃយឺតយឺតហើយច្អុលចេញឲ្យគាត់ ចង់និយាយថាច្អុលដើរនិយាយស្រួលស្រួលស្ដាប់គឺច្អុលដេញគាត់ដេញគាត់ចេញអញ្ចឹងគឺច្អុលទៅអាទ្វាមិនមែនទ្វាសំទោសអ្នកនេះគឺច្អុលទៅលើផ្លូវផ្លូវដែលគាត់ដើរមកហ្នឹងគឺច្អុលឲ្យទៅវិញហើយអត់និយាយអីទេគឺច្អុលហើយគឺងើយក្បាលឲ្យទៅទៅហើយចាំមកបងនឹងបងលីហ្នឹងគាត់រៀងចម្លែកចម្លែកដែរអញ្ចឹងទៅគឺគាត់បានដើរចេញទៅវិញអញ្ចឹងទៅហើយតមកគឺយប់ហ្នឹងគឺគាត់អត់ឮសំឡេងយំទេតែប្រហែលម៉ោង2កន្លះ3ហ្នឹងគឺគាត់បានឮសំឡេងយំល្វើយល្វើយនៅក្នុងដូចយំគាត់គេងក្នុងប្រគប់គាត់ទេតែគាត់ឮសំឡេងល្វើយល្វើយនៅចិត្តជាគាត់តែគាត់ដឹងថាណាគេយំគាត់ស្មានតែគាត់គេងមើលគេអីចឹងណាតែគឺគាត់អត់ខ្វល់ទេគឺគាត់បានដេកស្ដាប់កាសគាត់ទៅលេងហ្គីតាគាត់លេងអីដោយសារផ្ទះគាត់ធំចឹងទៅគាត់លេងហ្គីតាក៏ម៉ែឪក៏អត់ឮដែរចឹងគឺគាត់លេងហ្គីតាអីតិចតួចតិចតួចចឹងទៅលេងងាប់ចិត្តខ្លួនឯងចឹងទៅស្ដាប់កាសស្ដាប់បទចម្រៀងអីចឹងទៅហើយពេលដល់គាត់ងុយដេកគឺគាត់បានទៅដេកវិញចឹងទៅហើយគាត់ដើរផឹកឡើងគឺគាត់បានដើរកាត់នឹងទៀតគាត់បានដើរកាត់នឹងគឺគាត់បានអឺឃើញម្នាក់ស្រីនឹងទៀតតែលើកនឹងគឺបាត់ស្នាមហើយគាត់ក៏អត់ឆ្ងល់គាត់ឆ្ងល់ថាជួយបាត់ស្នាមលឿនណាស់ទំសំនឹងឃើញស្នាមចឹងហើយគាត់ក៏អត់ខ្វល់ដែរគឺគាត់បានដើរធ្វើការងារគាត់ពេលយប់ឡើងគឺគាត់បានយរុំគេងធម្មតាទេគឺអត់លឺសលេងទេយរុំថ្ងៃហ្នឹងស្ងាត់តែពេលថ្ងៃស្អែកថ្ងៃស្អែកក្រោយមកហ្នឹងគឺគាត់ដើរទេគឺគាត់ឃើញម្នាក់ស្រីហ្នឹងដូចស្នាមឈាមស្នាមអីចឹងហើយបន្ទាប់មកគឺគាត់បានដើរទៅសួរទៀតថាមិនអីម៉ាក់ប៉ាវាយទៀតហើយមែនអីចឹងហើយក៏ម្នាក់ស្រីហ្នឹងគឺច្អុលច្អុលឲ្យទៅទ្វារហើយគាត់ថាអត់ទៅទេប្រាប់ខ្ញុំសិនមកលះខ្ញុំទៅប្រាប់ម៉ាក់ប៉ាខ្ញុំឲ្យមកជួយអីចឹងហើយម្នាក់ស្រីហ្នឹងច្អុលទៅហើយងើយក្បាលទៀតហើយពងលីហ្នឹងគឺគាត់អត់ព្រមចេញទេហើយតោះម្នាក់ស្រីហ្នឹងស្រែកថាចេញស្រែកមកថងហើយបងលីហ្នឹងក៏បានភ័យទៅគាត់បានហត់ទៅផ្ទះវិញហើយយប់ហ្នឹងគឺគាត់លែងលឺសលេងលែងលឺអីទៀតហើយចឹងទៅគឺគាត់ប្រហែលថ្ងៃក្រោយមកហ្នឹងគឺគេមកចុចកណ្ដឹងផ្ទះគាត់ហើយក៏គេបានថាអូនអឺនៅក្រោយផ្ទះហ្នឹងគឺអត់មានអ្នកនៅទេអាកន្លែងផ្ទះក្រោយហ្នឹងហ៎អត់មានអ្នកគេនៅទេមានអ្នកចិត្តខាងអ្នកចិត្តអីចឹងដោយសារអ្នកឲ្យដឹងអីគឺអ្នកចិត្តខាងហ្នឹងគឺមិនសូវគាត់មិនសូវហ៊ានមកលេងមួយគ្រួសារមលីទេដោយសារគេខ្លាចថាគ្រួសារមលីហ្នឹងប្រកាន់វណ្ណៈអីចឹងមើលផ្ទះគាត់ធំចឹងណាតែថ្ងៃហ្នឹងគឺគាត់គឺពូអ្នកចិត្តខាងហ្នឹងគឺគាត់បានថាចេះពូអ្នកចិត្តខាងហ្នឹងពីមួយថ្ងៃហ្នឹងគឺគាត់បានសង្កេតមើលមលីថាដើរចូលក្នុងផ្ទះហ្នឹងហើយគឺឃើញឈរនិយាយម្នាក់ឯងតែនេះយល់ឃើញឈរនិយាយម្នាក់ឯងហើយពូហ្នឹងក៏ឆ្ងល់ថាចុះអូននេះមិនឈរនិយាយម្នាក់ឯងចឹងទៅគឺមលីហ្នឹងគឺគាត់ឈរនិយាយម្នាក់ឯងចឹងតែពេលអាងពេលគាត់និយាយហ្នឹងគឺគាត់បាននិយាយមួយម្នាក់ស្រីហ្នឹងទេតែអ្នកមើលអ្នកខាងក្រៅមើលគាត់ទៅគឺឃើញគាត់ឈរនិយាយម្នាក់ឯងហើយក៏អ្នកចិត្តខាងពូអ្នកចិត្តខាងហ្នឹងក៏មិនដាច់ចិត្តចឹងទៅក៏បានមកចិត្តកដឹងប្រាប់ងលីថាអូផ្ទះនៅក្រោយហ្នឹងអត់មានអ្នកនៅទេចឹងទៅកុំទៅក្រោយនឹងអីទៀតកុំដើរកាត់បើដើរកាត់ឃើញមនុស្សអីយើងធ្វើអត់ឃើញទៅហើយបន្ទាប់មកគឺពេលគាត់ដឹងតំណឹងនឹងហើយគឺពេលគាត់ដើរកាត់ម្ដងម្ដងក៏ឃើញម្នាក់ស្រីនឹងគឺឈរឈរអ្នកទាំងនេះយកពាក្យឈរលើផ្លូវហើយងាកក៏បានតាមគាត់មើលចេះបណ្ដោយហើយបងលីនឹងគឺគាត់ដើរធ្វើអត់ឃើញទេតែគាត់ខ្លាចគាត់នឹងព្រឺព្រឺដែរមិនថាគាត់ខ្លាចក៏នឹងព្រឺព្រឺចឹងណាហីសៀវសៀវចឹងគឺរឿងនេះគឺចប់ហើយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាជួយចុចរឿងចឹងបន្តទៀតសូមអ្នកទាំងអស់គ្នា comment និងជួយចុច like subscribe ឲ្យខ្ញុំផងអ្នកទាំងអស់គ្នាដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាបានស្ដាប់លេងកម្សាន្តទៀតចឹងពីខ្ញុំបាននិទានរឿងសូមអរគុណសូមជម្រាបលាអ្នកទាំងអស់គ្នាbye bye.